ជំរាបសួរសៀវភៅពងភាសាខ្មែរថ្នាក់ទី2មេរៀនទី62រាជធានីភ្នំពេញអំណានភ្នំពេញជារាជធានីនៃព្រះរាជាណាចក្រកម្ពុជារាជធានីភ្នំពេញមានវិថីខ្វាត់ខ្វែងនិងមានស្ពានអាកាសកោងខ្ពស់នៅសងខាងផ្លូវមានផ្ទះថ្មនិងអគារធំធំខ្ពស់ខ្ពស់នៅពេលរាត្រីមានភ្លើងចម្រុះពណ៌ភ្លឺចិញ្ចាចនៅតាមដងផ្លូវមានមនុស្សម្នាធ្វើធ្វើចរាចរយ៉ាងមមាញឹកអ្នកមកអ្នកមកលេងគ្រប់អ្នកមកលេងរាជធានីភ្នំពេញច្រើនទៅវត្តភ្នំព្រះបរមរាជវាំងវិមានឯករាជ្យសារមន្ទីរជាតិនិងកោះពេជ្រសម្រស់រាជធានីភ្នំពេញបានដក់ជាប់ក្នុងចិត្តអ្នកមកលេងគ្រប់គ្រប់គ្នាអរគុណ។